ជំរាបសួរបងប្អូនពុកមីងទាំងសុខសប្បាយទេចាថ្ងៃនេះបាននំបញ្ចុកជាមួយឆាជូអែមហិលប្រៃចឹងបងប្អូនចាឆ្ងាញ់ឆ្ងាញ់ដល់តែឆ្ងាញ់មកអែមតែម្ដងចាដល់មកឡាមកមកញ៉ាំជាមួយអ្នកទាំងអស់គ្នាបងនឹងខ្ញុំមកខែក៏ស្គាល់មិនថាពីសំដីឬទៅវឹកក្តីសំខាន់ថាទៅទៅបងប្អូនផងចាមកមកឆ្ងាញ់ជាមួយអ្នកទាំងអស់គ្នាចានំបញ្ចុកជាមួយឆាស្ដាយម្ដងណាចាអីមកអល La cosa
Makanya. Không chẳng mẹ đại này chấm tiền
ចាពពចិត្តកំ pl ិចឡើងនេះខ្ញុំណាមួយគឺនៅបានអូថ្មីថ្មីជារាល់ថ្ងៃចាបើនេះខ្ញុំមកកាកស្គមថាពីសំដីឬមួយទៅក្តីសង្ខន្ធថៃពីទៅប្រមាណបងអរគុណចាបាយបាយ